ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មអ្នកស្មីហងមាសសូមចូលទៅកាន់ Channel YouTube អ្នកស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមไปไปยัยเอ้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 ยไปไปยัย